មានសេចក្តីដំណាលតតគ្នាមកថាសម័យនោះមានបុរសប្តីប្រពន្ធពីរនាក់មានទីលំនៅមិនឆ្ងាយពីវត្តអារាមណាស់ណាទេលុះដល់ខ្លួនកាន់តែចាស់ទៅចាស់ទៅមានសេចក្តីសង្វេគទើបនាំគ្នាគិតពិចារណាថាយើងចាស់ចាស់ណាស់ហើយចូលក្នុងសេចក្តីមិនទៀងតែយើងទាំងពីរនាក់ជាអ្នកទូរគត់ក្រខ្សត់គ្មានអ្វីនឹងធ្វើបុណ្យឲ្យបានគ្មានអ្វីធ្វើបុណ្យឲ្យទៀងម្ដងណាសោះយល់ថានឹងស្លាប់ទៅទៅទេអត់ផលប្រយោជន៍អ្វីឃើញថានឹងមិនអាចកើតមកជាមនុស្សបានទៀតទេទើបយាយចាស់ឆ្លើយឡើងថាថ្មីត្បិតតែក្របើប្រឹងត្រដរទៅគង់ធ្វើបានមិនខានតាតបថាអើយាយគេឯងថាធ្វើបានតើធ្វើបានអ្វីយាយថាបើតាតាមខ្ញុំទើបធ្វើបានទើបជ័យអធិប្បាយថាសប្ដថ្ងៃនេះមានស្រែគេធ្វើនៅជំនាញភូមិយើងគេទៅបង្ជ្រត់កាត់វាតែងតែជ្រុះក្របស្រូវខ្លះហើយយើងអាចទៅរើក្របស្រូវនោះមកដាំបាយធ្វើជាចង្ហាន់បានតាតបថាអើយាយយាយនិយាយត្រូវហើយតោះយើងប្រញាប់ទៅក្រៅរើបានច្រើនថាហើយយាយនឹងតាក៏កាន់ល្អីមួយម្នាក់ចេញទៅរើស្រូវក្នុងវាលស្រែដែលគេទៅបង្ជ្រត់កាត់ហើយរើសមួយថ្ងៃវោះល្ងាចបានប្រមាណស្រូវមួយត្រឡោកម្នាក់យាយតាក៏នាំគ្នាវិលត្រឡប់មកផ្ទះវិញលុះបរិភោគរួចហើយក៏បបួលគ្នាបកក្របស្រូវចំណែកខាងតាគាត់ជាកំបិតស្លាកោក្របបង្កដែលយាយបករួចហើយនោះឲ្យដើម្បីឲ្យជ្រោះគន្ទក់ចេញហើយក្របអង្ករនោះមានសម្បល់ភ្លឺថ្លាដូចជាពងសត្វចង្អាចិត្តភ្លឺយាយយកក្របអង្ករនោះទៅលាងហើយដាំបាយតាមធម្មតានិយាយពីលោកគ្រូមានញាណយល់ការជាក់ច្បាស់ដោយអំណាចលោកកាន់ធរសច្ចៈលោកបានជ្រាបហេតុពីតានឹងយាយប្រាថ្នាធ្វើមហាទានក៏លោកហៅភិក្ខុសាមណេរមកប្រាប់ថាយប់នេះត្រូវនាំគ្នាបោសសម្អាតវត្តដុតតុងឲ្យរុងរឿងព្រោះព្រឹកនេះមានមហាទានចូលមកដល់វត្តយើងហើយដូច្នេះយើងត្រូវធ្វើឲ្យសមគួរនឹងទទួលមហាទាននេះគ្រានោះភិក្ខុសាមណេរទាំងឡាយក៏ខ្វល់ខ្វាយបោសសម្អាតវត្តចងតុងដូចជាការទទួលមហាកឋិនមួយលុះព្រឹកឡើងអរុណរៀបរះស្រាប់តែឃើញយាយតាបណ្ដើរគ្នាចូលទៅក្នុងវត្តឯយាយកណ្ដៀតល្អីមួយមានបាយមួយចានដាក់ក្នុងល្អីដើរចូលសំដៅទៅក្នុងកុដិលោកគ្រូធំលោកគ្រូធំក៏វាយត្រកៀងមើងមើងប្រជុំភិក្ខុសង្ឃធ្វើផតតានមោទនីនៅវេលាគ្រានោះមានភិក្ខុមួយរូបក្តៅចិត្តណាស់ស្ទុះចេញទៅឈរចាំមើលផ្លូវលុះយាយនឹងតាមដាគ្នាចេញទៅដល់ព្រំវត្តភិក្ខុនោះក៏និយាយថាណែយាយតាក្រោយយកចង្ហាន់របស់យាយតាទៅវត្តអណាក៏ទៅចុះកុំនាំចូលមកវត្តនេះទៀតសបបបាយមួយចានសោះឲ្យគេលំបាកអស់មួយយប់ហាហើយភិក្ខុនោះក៏ចេញទៅរីឯតានឹងយាយលុះបានលើសំដីភិក្ខុនោះនិយាយដូច្នេះហើយក៏មានសេចក្តីអន់ចិត្តជាពន់ពេកហើយគិតក្នុងចិត្តថាអោកម្មអើយកម្មហេតុតែយើងក្រីក្រធ្វើទៀនមិនបានដិតដល់បានជានាំឲ្យលោកមិនសប្បាយចិត្តតាថាចុះយាយកាត់ចំណុចមួយទៀតជ័យនិយាយថាតាកំប្រួយមិនថ្មីទេសប្ដថ្ងៃនេះយើងឃើញសំណក់ខ្ចាត់ព្រាត់មកនៅក្បែរផ្ទះយើងច្រើនណាស់តាយាយគិតថានឹងសម្លាប់សត្វសំណក់នោះជាក់ទៅធ្វើទៀនប្រគេនប្រសងម្ដងថាហើយតាក៏ដកដាវចេញពីស្រោមមកដាវយាយចេញផុតពីផ្ទះទៅក៏ស្រាប់តែប្រទះឃើញសំណក់3 4នៅក្បែរព្រៃតាថាយាយស្ទាក់ពីមុខយាយស្ទុះដេញវាយសំណក់បានមួយដំបងតាស្ទុះទៅត្រកងយកដាវកាត់កសំណក់មួយទៅស្ទាក់ចុះស្ទាក់ឡើងតាយាយសម្លាប់សំណក់បាន 4-5 ក្បាលយាយថាល្មមហើយតាល្មមធ្វើចង្ហាន់លោកបានមួយវត្តហើយហើយយកខ្សែចងសាយយកបញ្ជូនទៅផ្ទះយាយគាត់ចាត់ការបានច្រើនមុខគាត់ធ្វើជាសាច់ជ្រលួញដោយជាចង្កាក់ចង្កាក់ឲ្យតាអាំងគាត់ហាន់ជាដុំជាដុំដាក់ខ្លាំងមួយហើយគាត់ហាន់តូចៗធ្វើជាសម្លម្ជូរគ្រឿងក្នុងរត្រីនោះលោកគ្រូធំឆ្វាងយល់ទៀតថាក៏ប្រជុំភិក្ខុសាមណេរមកប្រាប់ថា
รักษาไอ้มีนเตียนมักดอลวอดยังติดหายปนตายเตียนนี้ฮัททอมกับบานต่อยกับบานมันใบเรียบจอมวอดตัวเตะลูกปลักลางเพลือฉบะเฮือนใจตัวทลางมวยตาไรอมไรมวยโจตะขนมวอดลูกรู้ก็เวรแกงเมืองเมืองใบบอดประจมปิโคสองเพื่อพอดตาโมตันีรู้ใช่ลูกรู้หามถาปิเขากระไดซามันไอกระไดบาบานตะตัวจังหันเมียนดมสายกมอาชันเตรนอมยากสำลอดาเมียนดมสายหนูเมื่อประกอลเอาอัตมากมขานลอยรถเฟอร์พอตานโมตันีหายยัยนังตาก็โดสำลอใจโลกรบกดไอปิเขาซามันไอกาบานตะตัวลมหอบสายหายก็ประจารณาเมื่อเติมผมเคยเมียนไตรซอเมียนแต่ดมสายก็นอมเนียยักมหอบนุเติมประเกณฑ์ลูกทมอ่ะเติมในซอตายปิเขามวยรูปปุ่มบานแยกสำล้อเตอร์ประเกณฑ์ลูกครูถมก็สมงอมชันแต่มันในเองไอ้ลูกครูถมสมานท่าเอาหายก็แยกเมื่อประจุมขณีให้โซดเกทาบสมทิศเอากาดลางเจสัตสนอเวงไอ้สนอได้กาดลางโดยอำนาจเกทานุกาดลางเจรูปสนอสดสัตตาเมียนเจียงแต่ใบเตยเติบลูกครูถมจัดให้ลูกครูโซดเอาดาเมื่อกรบกดได้เคลื่อนขนมกดมวยพิโคมารูปหนูมีนสัจจระหลวงมีนคอมีนสำลองชีเครื่องสัตตาสัจก็บังกบอ้อยพิโคหนูนอมยักเตยประเกณฑ์ลูกครูทมลูกครูทมบานตะตัวมหกทำไมเตียดลูกครูก็ใส่เกียธาพลอมมาดองเตียดการเจียสนะมีนเจียงกรุบแตงบุญหลังเวงจับตังปิดไงนูเหมิกสัตสนะการมีกระไดการตะโยดอลูกครูจอบจินในขนมจัดใต้การนาบนโตบองก็นักรมลักดอกกุนลูกครูหายดีใจท่ากรมแต่บ้านลูกครูก็ไปยึดควาเชียงมวยกระหายก็เลิกเชื่อมแข็งดับใบกุมนัวบุ๋มหลักกุนนับไปได้ปลุกล้วนมันโตบัง